សួស្តីទាំងអស់គ្នាសាជាថ្មីណារីករាយជាមួយខ្ញុំម្ដងទៀតជាមួយនឹងការរៀនភាសាចិនរៀនភាសាចិនហ្នឹងភាគ2ភាសាវីដេអូមុនពួកយើងបានរៀនបានខ្លាយអញ្ចឹងឥឡូវពួកយើងចូលភាគ2ម្ដងពួកយើងរៀនបន្តពីភាគមុនណាតោះឥឡូវយើងបន្តអស់គ្នានេះណាគឺ learning chinese pinyin part 2គឺការរៀនភាសា pinyin ភាសាចិនហ្នឹងគឺភាគ2ហើយមុននឹងពួកយើងរៀនមេរៀនថ្មីគឺខ្ញុំចង់រំលឹកអាចារ្យនឹងតិចមុននឹងបន្តណាអញ្ចឹងងាកមកម្ដងទៀតគឺពួកយើងមាន consonant និង vowel ជាជំនាញនឹងស្រៈសាជាថ្មីម្ដងទៀតព្យញ្ជនៈមានប៉ផម ហ្វ ហើយស្រៈមានអាអអឺអ៊ីអ៊ូអ៊ីណាគឺ u.2 ណា u.2 ក្រោយគេណានេះគឺអ្វីដែលពួកយើងបានរៀននៅវីដេអូមុនឥឡូវពួកយើងបន្តអ្វីដែលយើងត្រូវរៀននៅវីដេអូនេះណានេះគឺជាអ្វីដែលពួកយើងត្រូវរៀននៅវីដេអូនេះគឺដដែលទេគឺព្យញ្ជនៈនិងស្រៈបណ្ដាពួកយើងតណាគឺបន្តពីប៉ផម form គឺតើថើនៅលើណាអញ្ចឹងខ្ញុំថែម4ទៀតមានតែបើយើងតទាំងអស់គឺប៉ផម ហ្វ តើថើនៅលើណាហើយស្រៈម្ដងពួកយើងមានអាយអៃអោអោអានហើយនឹងអិនអឺសម្រាប់អានេះខ្ញុំចង់បញ្ជាក់ពួកយើងតិចដើម្បីពួកយើងងាយយល់តើតើអានឹងវាមិនអឺសម្រាប់វីដេអូមុនពួកយើងរៀនមានតែមួយតួទេមានន័យថាស្រៈ a o e i u e ហ្នឹងគឺមានតែមួយតួទេក្នុងស្រៈមួយគឺមានមួយប៉ុន្តែឥឡូវពួកយើងស្រៈមួយមាន2អញ្ចឹងអាហ្នឹងវាមិនអាហ្នឹងគឺលក្ខណៈមួយយើងហៅស្រៈផ្សំក៏បានឬក៏បើយើងមិនចង់ហៅវានាំញញណាយើងចំណាំយកតែម្ដងមានន័យថាសម្រាប់ i មួយខ្ញុំឧទាហរណ៍ឡើងវិញណា i គឺមានa និង e អក្សរ a គឺយើងអានថា a អក្សរ a យើងអានថា e មែនទេអញ្ចឹងពីនឹងចូលគ្នាយើងអានថា i បើយើងបង្កប់គឺយើងអានបង្កប់ថា a e i o e i a o au o u au a n e an a n e an ណាអញ្ចឹងអានេះពួកយើងអានចឹងតែម្ដងក៏បានឬក៏យើងអានយកតាម i a a o n n ហើយពួកយើងត្រូវចាំថាតើអានឹងមានមានអក្សរឲ្យខ្លះកុំឲ្យភ្លេចកាលណាពួកយើងអត់ចាំបាននឹងក៏ប្រហែលដែរអញ្ចឹងម្ដងទៀតពួកយើងមានតើថើនៅលើបន្តហើយខាងនេះមាន i a a o n n ហើយបើយើងចូលគ្នាទាំងអស់តែម្ដងតាំងពីមុនទៀតខ្ញុំបន្តអូខេខ្ញុំសាកដើមពួកយើងឡើងវិញគឺមានប៉ផម ហ្វ តើនេះតើថើនៅលើអូខេហើយដល់ពេលស្រៈវិញគឺ a o e i u i តាមទៀតគឺ i a o o an an ណានេះគឺមេរៀនថ្មីហើយបន្តទៅទៀតគឺខ្ញុំចង់រៀនពួកយើងអំពីរបៀបប្រកបអាហ្នឹងដូចគ្នាដូចជាមេរៀនមុនអញ្ចឹងបើណាគាត់ថាយើងមានអ្វីដែលថ្មីតិចតិចទេណាអញ្ចឹងឥឡូវយើងមើលបន្តទៀត How to spell Chinese pinyin ណារបៀបនៃការប្រកបស្រៈទាំងអស់គ្នានឹងចូលគ្នាហ្មងអញ្ចឹងតើម្ដងទៀតតើថើនៅ
លើតមកទៀតខាងនេះគឺអាយហើយអោអោអានអានអូខេតមកទៀតយើងចូលគ្នាវាចាញ់ជាអូខេមកណាត់សិនអញ្ចឹងតើអានេះស្រាអាយតើតើអាយតាយអានេះស្អីតើអីតៃតើអោតោតើអោតោតើអានតានតើអិនតានប៉ុន្តែខ្ញុំសេមិនអស់ទេខ្ញុំគិតថាវាគ្រាន់តែជាឧទាហរណ៍ខ្លីៗអញ្ចឹងពួកយើងអាចយល់ខ្លួនឯងខ្លះហើយអញ្ចឹងគ្រាន់តែជាគោលគោលបានណាធ្វើធ្វើអាយថាយធ្វើអីថៃធ្វើអោថោធ្វើអោថោធ្វើអានថាននៅនៅអាយណៃនៅអីណៃនៅអោណៅនៅអោណៅនៅអានណានហើយលើលើអាយឡាយលើអីលៃលើអោឡោលើអោឡោលើអានឡានអញ្ចឹងពួកយើងចាំប៉ុណ្ណឹងសិនចាំវាមានន័យថាពួកយើងទន្ទែងចូលគ្នាទាំងអស់ទាំងម្ដងទាំងអាមេរៀនមុនក៏បានចូលជាមួយមេរៀននេះហើយស្រាក់ទាំងអស់នឹងចូលគ្នាហើយពួកយើងប្រកបស្រាក់ស្រាក់ក៏បានមានន័យថាខ្ញុំជាអ្នកខាងដបងគេមកណាមានមានប៉ផនឹងយកមកប្រកបជាមួយនឹងស្រាក់ថ្មីនៅក្នុងមេរៀននេះក៏បានពីព្រោះវាដូចគ្នាដែរសំខាន់គឺយើងចងចាំវាឲ្យបានទៅគឺបានហើយណាអញ្ចឹងសម្រាប់មេរៀននេះខ្ញុំបញ្ចប់ប៉ុណ្ណឹងហើយបើពួកយើងមានចម្ងល់អីអាច comment សួរនៅក្នុងនឹងបានណាហើយរីករាយជាមួយខ្ញុំនៅវីដេអូក្រោយក្រោយបន្តទៀតដោយសារខ្ញុំនឹងបញ្ចប់ឲ្យចប់នៅប្រហែលវីដេអូខាងក្រោយនេះទេមិនច្រើនទេណាអូខេអរគុណច្រើនជួបគ្នានៅមេរៀនក្រោយបាទ